សួស្តីក៏ដូចជាស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel ដែលមានរឿងនិទានហើយថ្ងៃនេះផងដែរមានលើកយករឿងខ្មោចមួយមកនិទានឲ្យប្រិយមិត្តស្ដាប់ហើយសម្រាប់រឿងខ្មោចព្រាយបិសាចក៏មានបងប្អូនខ្លះជឿបងប្អូនខ្លះក៏មិនជឿអញ្ចឹងក៏គិតថាជារឿងកុហកនិងជាការលេងសើចសប្បាយដើម្បីនិយាយទៅឲ្យអ្នកស្ដាប់ភ័យខ្លាចតែប៉ុណ្ណោះហើយរឿងខ្មោចព្រាយបិសាចនេះក៏មានការប្រកែកគ្នាឡើងបងសរសៃក៏ពីមួយចំនួនទៅមួយចំនួនសម្រាប់អ្នកជឿនិងអ្នកមិនជឿសម្រាប់អ្នកជឿអ្នកឃើញនិងអ្នកមិនធ្លាប់ឃើញផងដែរអ្នកដែលជឿលើខ្មោចព្រាយបិសាចមានពិតនោះគឺគេមានបទពិសោធន៍ដោយខ្លួនឯងចំណែកអ្នកដែលមិនជឿនោះគឺគេមិនធ្លាប់មានឱកាសបានជួបនិងបានឃើញនិងគ្មានបទពិសោធន៍ដោយខ្លួនឯងជាពិសេសអ្នកដែលរស់នៅក្នុងទីក្រុងនោះដែលមានភាពស៊ីវិល័យនិងសន្ធិដ្ឋនៅក្នុងបរិយាកាសកក្រឹកកក្រែងនោះក៏គេមិនជឿថាខ្មោចព្រាយបិសាចគ្មានពិតនោះទេមិនចំពោះតែលើជនជាតិខ្មែរប៉ុណ្ណោះទេដែលជឿនៅលើរឿងខ្មោចព្រាយបិសាចនោះសូម្បីតែជនជាតិបរទេសឬអ្នកវិទ្យាសាស្ត្រគិតថានៅលើโลกនេះក៏មានខ្មោចដែរព្រោះធ្លាប់បានឆ្លងកាត់បទពិសោធន៍និងធ្លាប់ជួបរួចមកហើយណាស់ហើយចុះប្រិយមិត្តជឿឬក៏មិនជឿក៏បានស្រេចតែលើជំនឿផ្ទាល់ខ្លួនរបស់ប្រិយមិត្តទៅចុះពេលនេះខ្ញុំនឹងលើកយករឿងចម្លែកមួយមកចែកជូនប្រិយមិត្តស្ដាប់រឿងនេះពិតឬក៏មិនពិតនោះសូមប្រិយមិត្តវិនិច្ឆ័យដោយខ្លួនឯងទៅចុះតែមុននឹងចូលដល់សាច់រឿងadmin ក៏សូមចិត្តបងប្អូនដែលមកថ្មីកុំភ្លេចជួយចុច like subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីបន្ទាប់ទៀតសម្បូរគឺជាកំឡោះចាស់ដែលមានអាយុ30ឆ្នាំដែលបញ្ចប់ការសិក្សាបរិញ្ញាបត្រផ្នែកគ្រូបង្រៀននៅសាកលវិទ្យាល័យភ្នំពេញនាឆ្នាំ1961ក្រោយពីបញ្ចប់ការសិក្សាក្រសួងក៏បញ្ចេញឈ្មោះឲ្យទៅបង្រៀននៅឯស្រុកមួយនៃខេត្តបាត់ដំបងតែតាមពិតនោះគេមានស្រុកកំណើតនៅឯខេត្តកំពង់ធំគេទៅធ្វើគ្រូបង្រៀននៅខេត្តបាត់ដំបងនោះថែមទាំងគ្មានស្គាល់នរណាម្នាក់សោះគេបានជួលផ្ទះមួយសម្រាប់ការស្នាក់នៅផ្ទះមួយក្នុងនេះស្ងាត់ល្អណាស់ជាផ្ទះរបស់ប្រធានភូមិដែលគាត់ធ្វើសម្រាប់កូនស្រីក្រោយពេលរៀបការជាមួយអ្នកចំនួនម្នាក់ប៉ុន្តែត្រូវបានខកបំណងទៅវិញព្រោះកំឡោះអ្នកចំនួនម្នាក់នោះបានទៅរៀបការជាមួយកូនក្រមុំផ្សេងបាត់ទៅហើយដូច្នេះផ្ទះមួយក្នុងនេះត្រូវទុកចោលទំនេរជារៀងរហូតមកកប់ជួនសម្បូរកំពុងតែរកផ្ទះជួលនៅផងលោកប្រធានភូមិក៏យល់ព្រមឲ្យជួលក្នុងតម្លៃថោកបំផុតសម្បូរដែលមកនៅផ្ទះថ្មីមួយក្នុងនេះដែលជាផ្ទះតូលដែលនៅចំកណ្ដាលចំការចេកមួយរយៈដំបូងផ្ទះនេះមិនបានបង្ហាញហេតុការណ៍អ្វីចម្លែកទៅដល់សម្បូរនោះឡើយអាចនិយាយបានថាសម្បូររស់នៅយ៉ាងមានសេចក្តីសុខគ្រប់ប្រការថ្ងៃមួយបន្ទាប់ពីសម្បូรงូតទឹកញ៉ាំបាយរួចនាម៉ោង7យប់សម្បូរបានចេញអង្គុយយកខ្យល់អាកាសនៅឯលើរានហាលពីមុខផ្ទះបានបង្ហាញអារម្មណ៍អណ្ដែតដណ្ដូងយប់ស្ងាត់ម្នាក់នេះក្រសែភ្នែករបស់គេបានងាកទៅឃើញវត្ថុមួយយ៉ាងដោយចៃដន្យយប់នោះមានខែភ្លឺស្រទន់ល្មមដែលអាចមើលវត្ថុជុំវិញខ្លួននោះបានច្បាស់សម្បូរមានអាការៈភ្ញាក់បន្តិចបន្តួចព្រោះក្រសែភ្នែករបស់ខ្លួនមិនបានកុហកឡើយពេលនេះមានស្ត្រីម្នាក់កំពុងដើរសំដៅរកផ្ទះគេមានចម្ងល់ឆ្ងល់ណាស់ថាស្មើនេះហើយនៅមានស្ត្រីដើរម្នាក់ឯងទៀតទីបំផុតស្ត្រីនោះក៏ដើរសំដៅមករកគេសម្បូរក៏ក្រាតឡើងស្វាគមន៍ក្នុងនាមជាម្ចាស់ផ្ទះគេគិតថាប្រហែលជាសាច់ញាតិបងប្អូនរបស់លោកប្រធានភូមិមានធុរៈអ្វីម្យ៉ាងហើយទើបមកទាំងកណ្ដាលយប់ដូច្នេះសម្បូរក៏និយាយថាសុំទោសមានការអ្វីដែរអញ្ជើញអង្គុយសិននាងបង្ហាញស្នាមញញឹមដាក់គេបណ្ដានិងដើរទៅរកកន្លែងអង្គុយពេលបានអង្គុយក្បែរគ្នាក្រោមពន្លឺព្រះច័ន្ទដ៏ភ្លឺនោះគេបានប្រាប់ខ្លួនឯងថាស្ត្រីម្នាក់នេះស្អាតនិងមានមន្តស្នេហ៍ណាស់ស្អាតទាំងមុខទាំងរូបរាងកាយ
រហូតដល់ស្ទើររោគស្រីណាមកប្រៀបជាមួយនាងពុំបានឡើយអ្នកនាងជាអ្នកណាដែលបានសម្បូរសួរបណ្ដានិងទម្លាក់គូតអង្គុយបណ្ដានឹងមើលទៅមុខនាងបណ្ដាស្ត្រីនោះឆ្លើយថានាងខ្ញុំជាសាច់ញាតិរបស់លោកប្រធានភូមិណាចានាងឆ្លើយទាំងបញ្ចេញដោយស្នាមញញឹមគួរឲ្យស្រឡាញ់នាងក៏បញ្ជាក់លោកគ្រូមានអ្វីប្លែកចិត្តឬទេបាទសុំទោសអ្នកនាងឈ្មោះអ្វីដែរនាងខ្ញុំឈ្មោះនេះចាឈ្មោះនេះជាឈ្មោះសាច់ញាតិរបស់លោកប្រធានភូមិនៅឯឆ្ងាយអ្នកនាងមករកខ្ញុំពេលនេះមានការអ្វីដែរនាងបង្ហាញនៅស្នាមញញឹមបណ្ដានិងឆ្លើយតបបណ្ដាថានាងខ្ញុំសុំនៅសម្រាប់មួយយប់ជាមួយនឹងលោកគ្រូពាក្យសំណូមពររបស់នាងធ្វើឲ្យសម្បូរនិងប្រញាប់បដិសេធភ្លាមអូអ្នកនាងគឺជាស្ត្រីខ្ញុំគឺជាបុរសពួកយើងប្រកាសជាមិនអាចដេកជាមួយគ្នាទាំងពីរនាក់បានទេម្យ៉ាងទៀតបើលោកប្រធានភូមិដឹងក៏ច្បាស់ជាក្តៅក្រហាយមិនខានលោកប្រធានភូមិប្រកាសជាមិនដឹងទេចាបើសិនជាដឹងក៏មិនអីនោះដែរសូមឲ្យនាងខ្ញុំបាននៅសម្រាប់ជាមួយនឹងលោកមួយយប់ទៅសម្បូរក្រវីក្បាលរួចបដិសេធដដែលខ្ញុំអនុញ្ញាតមិនបានទេកុំភ្លេចគិតថានាងគឺជាស្រីខ្ញុំគឺជាប្រុសការខូចខាតអាចកាត់ឡើងបានប្រសិនបើពួកយើងដេកនៅផ្ទះជាមួយគ្នាទៅពេលនោះសូមឈប់ឲ្យមានគំនិតដូចនេះរួចត្រឡប់ទៅផ្ទះវិញទៅល្អជាងលោកគ្រូស្អប់ខ្ពើមនាងខ្ញុំព្រោះតែខ្ញុំមិនស្អាតឬទេមិនមែនទេតែជារឿងខូចខាតបាត់បង់ដែលពួកយើងទាំងពីរនាក់ត្រូវបានទទួលសម្បូរសរសើរហើយនិយាយមួយដោយស្មោះសរថាអ្នកនាងពិតជាស្រស់ស្អាតណាស់បើទៅប្រឡងបវរកញ្ញាពិតជាជាប់ជាមិនខាននាងញញឹមម្ដងទៀតកាលពីឆ្នាំមុនលោកប្រធានភូមិធ្លាប់បញ្ជូននាងខ្ញុំទៅប្រកួតធីតាកសិកម្មគឺនាងខ្ញុំបានទទួលតំណែងឈ្នះដាច់គេទៅហើយមែនឬបាទចាអនុញ្ញាតឲ្យនាងខ្ញុំដេកនៅទីនេះមួយយប់ផងតណាចប់សម្ដីរបស់នាងម្ដងទៀតសម្បូរមានការភ្ញាក់ខ្លួនបន្តិចបន្តួចព្រោះពេលនេះគេឮសំឡេងឆ្កែលូសម្បូរមានចិត្តខ្វល់ខ្វាយជាងធម្មតាអ្នកនាងត្រឡប់ទៅវិញទៅល្អជាងជឿខ្ញុំទៅចុះនៅពេលសម្ដីជាចុងក្រោយបដិសេធរបស់សម្បូរបានបញ្ចប់ទៅនាងក៏ប្រញាប់ចុះទៅវិញភ្លាមនាងខ្ញុំសូមសរសើរលោកគ្រូថាជាបុរសដែលមានចិត្តរឹងបំផុតណាស់ហើយចុះបើលោកគ្រូមិនពេញចិត្តឲ្យនាងខ្ញុំដេកជាមួយខ្ញុំក៏សូមលាលោកគ្រូទៅវិញសិនហើយនិយាយចប់នាងក៏ត្រឡប់ទៅវិញក្នុងចំណោមដើមចេកដ៏ក្រាស់ឃ្មឹកនាព្រឹកឡើងសម្បូរក៏ប្រញាប់ទៅជួបលោកប្រធានភូមិដែលជាម្ចាស់ផ្ទះរួចក៏សួរថាលោកប្រធានភូមិមានកូនក្មួយឈ្មោះនេះទេនាងថាជាញាតិមិត្តឆ្ងាយរបស់លោកប្រធានភូមិទេខ្ញុំគ្មានទេតើមានហេតុអ្វីទៅលោកគ្រូសម្បូរក៏និយាយហេតុការណ៍នោះប្រាប់លោកប្រធានភូមិយ៉ាងលម្អិតថែមទាំងនាងបាននិយាយទៀតថានាងបានលោកប្រធានភូមិបញ្ជូនទៅប្រកួតធីតាកសិកម្មកាលពីឆ្នាំទៅនឹងបានតំណែងឈ្នះដាច់នារីដតីទៀតផងលោកប្រធានភូមិក៏សើចសម្បូរឆ្ងល់ក៏សួរសេចក្តីបញ្ជាក់បានសេចក្តីយ៉ាងម៉េចលោកប្រធានភូមិជប់សិនខ្ញុំត្រូវសួរលោកគ្រូសិនបាទយ៉ាងម៉េចលោកប្រធានភូមិស្រីដែលមកជួបលោកគ្រូនោះតែងខ្លួនយ៉ាងម៉េចស្លៀកសំពត់ក្បិនដណ្ដប់ស្បៃពាក់ឈៀងនិងមានផ្កាសៀតនឹងត្រចៀកទៀតផងមែនទេលោកគ្រូបាទមែនគេមកជួបនឹងលោកគ្រូនិយាយថាយ៉ាងម៉េចខ្លះនាងបានប្រាប់ថាជាញាតិឆ្ងាយរបស់លោកប្រធានភូមិលោកប្រធានភូមិធ្លាប់បញ្ជូននាងទៅប្រកួតធីតាកសិកម្មរួចឈ្នះដាច់គេនាងប្រាប់តែប៉ុណ្ណឹងខ្លាចមានរឿងមិនល្អខ្ញុំក៏សំណូមពរឲ្យនាងត្រឡប់ទៅវិញលោកគ្រូបានមើលទេថានាងដើរទៅខាងណានាងដើរបាត់ចូលទៅក្នុងចម្ការចេកលោកគ្រូប្រធានភូមិងក់ក្បាលកាលពីឆ្នាំទៅខ្ញុំបានបញ្ជូនផ្លែឈើមួយប្រភេទ
នៅក្នុងពិធីប្រកួតប្រចាំឆ្នាំនិងទទួលបានរង្វាន់ឈ្នះដាច់គេផ្លែឈើអីទៅលោកប្រធានភូមិចេកតានីសម្បូរក៏ព្រឺខ្លួននៅពេលដែលលោកប្រធានភូមិប្រាប់ថាកំឡោះពេលដែលមកនៅផ្ទះនេះតែងតែជួបនារីតែងខ្លួនរបៀបបុរាណដែលលោកគ្រូប្រាប់នៅខាងលើនេះគឺគេហៅថាខ្មោចនាងតានីប្រែក្រឡាមកលោកគ្រូចាត់ទុកថាជាបុរសចិត្តរឹងដែលមិនព្រមឲ្យនាងដេកជាមួយបើអញ្ចឹងទេលោកគ្រូពិតជាមិនបាននិយាយរឿងនេះឲ្យខ្ញុំស្ដាប់នោះឡើយ